យើងមានសិទ្ធិប្រើប្រាស់ហើយមានសិទ្ធិថែរក្សាសម្បត្តិជាតិដីព្រៃព្រឹងសាสังสนา
ក្សាគុណតម្លៃជាតិយើងសូមព្រះអង្គមានបារមីវន្ធូសាងសិនលើលោកជួយថែរក្សាគុណក្រងឲ្យយើងបានសុខខា